បញ្ហាដែលកើតមានពិតក្នុងសង្គមសិល្បៈភាពយន្តខ្មែររវាងអ្នកពាក់ព័ន្ធមានស្ថានីយទូរទស្សន៍ផលិតករផលិតកម្មនិងតួសម្ដែងកម្រត្រូវបានគេបើកកកាយណាស់ប៉ុន្តែនៅថ្ងៃនេះសិល្បករម្នាក់បានចេញមកបើកកកាយពីបញ្ហាជាច្រើនដែលកើតនៅចន្លោះអ្នកពាក់ព័ន្ធOppo, selfie expert and leader. លោកខាត់សម្បត្តិកិត្តិសាពិធីករទូរទស្សន៍និងជាតារាសម្ដែងមួយរូបបានបញ្ចេញសារវែងអនឡាញពីបញ្ហានេះ។តាមសារនេះបានឲ្យដឹងថានៅក្នុងសង្វាក់ផលិតកម្មនៃការផលិតភាពយន្តកើតមានបញ្ហាជាប្រព័ន្ធពីភាគីជាប់ពាក់ព័ន្ធដែលត្រូវបានលើកឡើង។ក្នុងនោះទូរទស្សន៍ខ្លះដែលជាម្ចាស់ផលិតខ្សែភាពយន្តបានផ្លត់ជំពាក់លុយផលិតករឬផលិតកម្ម។លោកលើកឡើងថាតើការជំពាក់លុយជាប្រព័ន្ធនេះអ្នកណាជាជនរងគ្រោះ។នៅមានបញ្ហាផ្សេងទៀតដែលនៅតោងទាមនឹងគុណភាពក៏ដូចដំណើរវិវត្តនៃសិល្បៈភាពយន្តខ្មែរចាស់ស្ដីលោកថាភាគីទូរទស្សន៍តែងដាក់ចេញនៅនយោបាយជ្រើសរើសរឿងដែលមានគុណភាពជាចម្បងខណៈផលិតករព្យាយាមកាត់បន្ថយចំណាយទៅវិញដោយឡែកនយោបាយរបស់ផលិតកម្មនិងផលិតករវិញគឺរមែងត្រូវការតួស្អាតមានប្រវត្តិល្អមានសមត្ថភាពសកម្មការងារប៉ុន្តែថាតម្លៃហត់នឿយគឺផ្ដល់ឲ្យទៀតទៅវិញជាមួយគ្នាទៀតសោតនៅចង់បានលក្ខខណ្ឌគោរពពេលវេលាល្អប៉ុន្តែបែរជាយឺតយ៉ាវក៏ដូចជាជំពាក់យូរមិនដូចនឹងលក្ខខណ្ឌចង់បានពីសិល្បករសោះលោកសម្បត្តិកិត្តិសាលើកឡើងថាឈប់ផលិតរឿងខ្មែរទៅបើគិតថាទូរទស្សន៍ឬផលិតកម្មរបស់អ្នកមិនមានដើមទុនក្នុងការផលិតរឿងខ្មែរកុំយកពលកម្មមនុស្សរាប់រយអ្នកទៅប្រើហើយក្នុងន័យជួយសិល្បករខ្មែរវារត់តែធ្វើឲ្យសិល្បករក្រលឹះដើមលក់កាបូបអីវ៉ាន់អនឡាញចំណេញជាងយ៉ាងណាក៏ដោយតារាប្រុសរូបនេះនៅបានសម្ដែងការគោរពចំពោះផលិតករផលិតកម្មឬស្ថានីយទូរទស្សន៍មួយចំនួនដែលប្រកាន់គោលការណ៍ការងារល្អនិងយល់ពីការលំបាកលើកម្រិតជីវភាពសិល្បករផងដែរ។